តើលេខទូរស័ព្ទរបស់អ្នកបានចុះបញ្ជីត្រឹមត្រូវហើយឬនៅ ហានិភ័យអញ្ចឹងតោះទៅផ្ទៀងផ្ទាត់ SIM card លេខទូរស័ព្ទដៃរបស់យើងដោយឥតគិតថ្លៃងាយៗដោយប្រើ Digi Super App ក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញរបៀបផ្ទៀងផ្ទាត់ព័ត៌មាន SIM card និងលេខទូរស័ព្ទរបស់អ្នកដោយឥតគិតថ្លៃតាមរយៈ Digi Super App ងាយស្រួល រហ័ស និងអាចធ្វើបានដោយខ្លួនឯងនៅលើទូរស័ព្ទដៃ។ ពិនិត្យព័ត៌មាន SIM card ផ្ទៀងផ្ទាត់អត្តសញ្ញាណម្ចាស់លេខ ការពារការក្លែងបន្លំ និងការប្រើប្រាស់ខុសច្បាប់ ឥតគិតថ្លៃ និងចំណាយពេលត្រឹមប៉ុន្មាននាទី។ សូមទស្សនាវីដេអូនេះរហូតដល់ចប់ ដើម្បីដឹងពីរបៀបធ្វើជាជំហានៗ សម្រាប់អ្នកដែលបានមើលវីដេអូខ្ញុំហើយ កុំភ្លេច Like, Comment, Share និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត។ ជាដំបូងអ្នកទាំងអស់គ្នាយកទូរស័ព្ទអ្នកទាំងអស់គ្នាមករួចចូលទៅក្នុង Play Store រួចវាយពាក្យថា Digi Super App រួចចុចពាក្យថា Download ចាំរហូតដល់យើង download ពេញហើយ បន្ទាប់មកទៀតចុចពាក្យថា Open បន្ទាប់ពីចុចពាក្យថា Open ហើយយើងចូលទៅកាន់ App បន្ទាប់មកទៀតយើងអូសមកខាងក្រោមរួចចុចពាក្យថា SIM Verify មកដល់កន្លែងនេះគេឲ្យយើងជ្រើសរើស Bank ដែលភ្ជាប់ជាមួយនឹង App Digi ដែលមានដូចជាធនាគារ ACLEDA ធនាគារ Wing Bank Vattanac Bank KB Prasac Bank និង ABA Bank បន្ទាប់មកទៀតខ្ញុំជ្រើសយើងយកធនាគារមួយគឺធនាគារ ACLEDA ដើម្បីភ្ជាប់ជាមួយនឹង App Digi ហើយមកដល់កន្លែងនេះគេឲ្យយើងដាក់លេខទូរស័ព្ទយើងដើម្បី verify យកលេខកូដហើយរងចាំកូដ6ខ្ទង់ពេលដែលកូដ6ខ្ទង់មកដល់ហើយយើងគ្រាន់តែដាក់កូដនោះរួចជាការស្រេច។